ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរនេះខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសតែព័ត៌មាននេះដែរមានចំណងជើងថាស្រឡាញ់គ្នា4ឆ្នាំនៅតែបែកគ្នាបែកជាមកជួបស្នេហ៍7ខែ30ថ្ងៃតែចុងក្រោយមកបានមនុស្សដែលមិនបាននិយាយពាក្យសន្យាតែបញ្ចេញសកម្មភាពតែម្ដងចាប្រិមិត្តមួយចំនួនបានជ្រាបយល់ដឹងហើយថាជីវិតប្តីប្រពន្ធដែលហៅថាគូជីវិតជានិរន្តរ៍គឺមិនប្រកាសថាតើតើស្រឡាញ់គ្នារាប់ខែរាប់ឆ្នាំនឹងតស៊ូជំនះជាមួយគ្នាគឺថាបានជួបគ្នានោះឡើយព្រោះមនុស្សមួយចំនួនចាសសំទោសព្រោះមនុស្សមានចាជាច្រើនហើយដែលស្រឡាញ់គ្នាខ្លាំងតែចុងក្រោយក៏បែកគ្នាតែចំពោះមនុស្សមួយចំនួនទៀតមិនដែលឃើញមុខគ្នាសោះក៏អាចคล้ายទៅជាគូជីវិតនឹងគ្នាបានដែរចាដែលឡាយដូចទៅនឹងគូស្នេហ៍មួយគូនេះយ៉ាងអញ្ចឹងចាដែលអ្នកទាំងពីរទើបតែបានស្គាល់គ្នាមិនបានមួយឆ្នាំផងនោះបែរជាคล้ายទៅជាគូដណ្ដឹងនឹងគ្នាទៅវិញចាខណៈដែលកាលពីមុននោះកូនក្រមុំធ្លាប់មានស្នេហាស្រឡាញ់គ្នាជាច្រើនឆ្នាំនឹងបានសន្យារឿងជាច្រើនជាមួយគ្នាតែបែរជាមិនអាចឈានដល់ចំណុចនេះទៅវិញចាស់ស្ដាយបើយោងតាមរយៈគណនី Facebook របស់កូនក្រមុំដែលមានគណនីឈ្មោះណានានចាបានមានការរៀបរាប់ឲ្យដឹងថាស្រឡាញ់គ្នា4ឆ្នាំតែមកចាញ់មនុស្សទៅតែស្គាល់គ្នាបាន7ខែ30ថ្ងៃសន្យាជាមួយគ្នាចុងក្រោយនៅតែបែកគ្នាតែចុងក្រោយមកបានមនុស្សដែលមិនបាននិយាយពាក្យថាសន្យារឿងអីមួយម៉ាត់ក្នុងនោះដែរគូស្នេហ៍មួយគូនេះគឺពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ដែលកូនកំឡោះក៏ស្រស់សង្ហាចំណែកឯកូនក្រមុំក៏មានសម្រស់ស្រស់ស្អាតអ្វីដែរគូឲ្យចាប់អារម្មណ៍ទៀតនោះចាពួកគេបានបង្ហាញពីចំណងស្នេហ៍ទៅកាន់មិត្តភ័ក្តិបងប្អូនក្រុមគ្រួសារទាំងសងខាងដោយមិនមានការលាក់បាំងតាមរយៈការដាក់ relationship ជាមួយគ្នានៅលើគណនី Facebook របស់ខ្លួនទៀតផងចាបងប្អូនប្រិយមិត្តទាំងអស់គ្នាចាទោះបីស្រឡាញ់គ្នាយូរក៏មិនប្រកាសថាបានជួបគ្នាដែរចាអញ្ចឹងគាត់ចាគូស្នេហ៍មួយគូនេះគឺគាត់ចាបានជួបគ្នា7ខែ30ថ្ងៃតាចាចុងក្រោយគាត់បានរៀបការជាមួយគ្នាចាអញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា